លោកសំរៀងស៊ីអំពាវនាវជាថ្មីដល់កងកម្លាំងប្រដាប់អាវុធកុំស្ដាប់បញ្ជាអាជ្ញាធររបបក្រុងភ្នំពេញនិងកុំវាយធ្វើបាបពលរដ្ឋលោកហ៊ុនសែនប្រកាសមិនដោះលែងលោកកឹមសុខានិងដាក់អវសានវិធឈប់ផ្ដល់សិទ្ធិធ្វើនយោបាយដល់មន្ត្រីជាន់ខ្ពស់បកប្រឆាំងអ្នកជំនាញផ្នែកសារព័ត៌មានថាបញ្ជារបស់មេដឹកនាំរបបក្រុងភ្នំពេញឲ្យឃ្លាំមើលការបញ្ចេញមតិលើ Facebook គឺជាការគំរាមកំហែងដល់សិទ្ធិសេរីភាពបញ្ចេញមតិរបស់ពលរដ្ឋសហគមន៍ខេត្តកោះកុងដែលមានទំនាស់ដីធ្លីជាមួយក្រុមហ៊ុនចិនស្នើឲ្យអាជ្ញាធរកាត់ឈើដីឲ្យពលរដ្ឋរួមនឹងព័ត៌មានមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទជួនច័ន្ទបុត្រស៊ូមជួនព័ត៌មានទាំងនេះពិសាបាទប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកសំរៀងស៊ីអំពាវនាវជាថ្មីដល់កងកម្លាំងប្រដាប់អាវុធឲ្យឈប់ការពារអាជ្ញាធររបបក្រុងភ្នំពេញនិងក្រុមគ្រួសាររបស់លោកហ៊ុនសែនហើយត្រូវការពារប្រជាពលរដ្ឋដែលនឹងងើបឈរតវ៉ាដើម្បីទាមទារសេរីភាពនិងយុត្តិធម៌នៅក្នុងសង្គមក្នុងពេលណាមួយនោះអ្នកនាំពាក្យរបបក្រុងភ្នំពេញចាត់ទុកការអំពាវនាវនេះថាជារឿងគ្មានប្រយោជន៍ដោយគ្រាន់តែធ្វើដើម្បីសាធារណជនចាប់អារម្មណ៍នឹងលោកសំរងស៊ីតែប៉ុណ្ណោះពីរដ្ឋធានី Washington លោកហេងរស្មីមានសេចក្តីរាយការណ៍ព័ត៌មាននេះប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកសំរងស៊ីបានបង្ហោះសារអំពាវនាវនៅក្នុង Facebook របស់លោកនៅថ្ងៃទី4មីនាឲ្យដឹងថារាល់បញ្ជារបស់អាជ្ញាធររបបលោកហ៊ុនសែនគឺជាអំពើខុសច្បាប់ព្រោះបានយកអំណាចទៅការពារជនផ្ដាច់ការគឺលោកហ៊ុនសែននិងការពារអ្នកមានលុយមានអំណាចរំលោភយកដីរដ្ឋនិងដីពលរដ្ឋធ្វើជាកម្មសិទ្ធិរបស់ខ្លួននិងការប្រកាន់បពុគ្រួសារនិយមក្នុងរាជការសប្តាហ៍ថ្ងៃការប្រព្រឹត្តអំពើពុករលួយនិងការកាប់បំផ្លាញព្រៃឈើយកទៅលក់បានប្រាក់ចំណេញផ្ទាល់ខ្លួនដែលធ្វើឲ្យប្រជាពលរដ្ឋក្រលំបាកប្រធានស្ដីទីគណៈបពប្រចាំរូបនេះបន្ថែមថាប៉ះសិនបើនៅពេលខាងមុខមានការងើបតវ៉ាណាមួយដើម្បីទាមទារសិទ្ធិសេរីភាពកាត់ឡើងសូមឲ្យកងកម្លាំងប្រដាប់អាវុធទាំងអស់កុំស្ដាប់បញ្ជាលោកហ៊ុនសែនទៅវាយធ្វើបាបក្រុមអ្នកតវ៉ាក៏ប៉ុន្តែត្រូវការពារប្រជាពលរដ្ឋដើម្បីចូលរួមទាមទាររកយុត្តិធម៌និងស្ដារប្រជាធិបតេយ្យនៅប្រទេសកម្ពុជាឡើងវិញពេលវេលាមកដល់ហើយដែលកងកម្លាំងប្រដាប់អាវុធត្រូវតែរួមកម្លាំងជាមួយប្រជារាស្ត្រខ្មែរទាំងមូលដើម្បីសង្គ្រោះជាតិយើងគឺរឿងបំរាស់ពីអំណាចប្រជាអំណាចក្បត់ជាតិសពថៃដើម្បីស្ដារប្រទេសយើងឲ្យទាន់ពេលវេលារៀបចំប្រទេសយើងឡើងវិញឲ្យមានឯករាជ្យភាពពិតប្រាកដឯករាជ្យភាពពេញលេញឲ្យមានអធិបតេយ្យភាពជាតិពិតប្រាកដអធិបតេយ្យភាពជាតិពេញលេញឲ្យមានបូរណភាពទឹកដីពិតប្រាកដបូរណភាពទឹកដីពេញលេញឲ្យមានសេរីភាពពិតប្រាកដសេរីភាពពេញលេញយុត្តិធម៌ពិតប្រាកដយុត្តិធម៌ពេញលេញវាបានសម្រេចដោយឆន្ទៈរបស់លោកមេដឹកនាំរបបឯកបកក្រុងភ្នំពេញលោកហ៊ុនសែនកាលពីថ្ងៃទី24មករាបានប្រកាសថាសមាជិកបានទទួលលិខិតពីតុលាការកំពូលឲ្យចាប់ខ្លួនប្រធានស្ដីទីគណៈបព្វប្រឆាំងរួចហើយនិងដាក់បញ្ជាបន្ថែមឲ្យកងកម្លាំងវាយកំទេចជនក្បត់ជាតិប៉ុនប៉ងបង្កើតបរិវត្តពណ៌ដែលប៉ុនប៉ងផ្ដួលរំលំរបបឯកបកសពថ្ងៃនេះអ្នកនាំពាក្យរបបលោកហ៊ុនសែនគឺលោកផៃស៊ីផានមានប្រសាសន៍ប្រាប់អាស៊ីសេរីថាសារអំពាវនាវរបស់លោកសំរងស៊ីនេះគឺគ្រាន់តែជាការធ្វើឡើងដើម្បីទាក់ទាញការចាប់អារម្មណ៍ពីប្រជាពលរដ្ឋនិងសហគមន៍អន្តរជាតិដើម្បីឲ្យមានការចាប់អារម្មណ៍មកលើខ្លួនតែប៉ុណ្ណោះលោកបន្ថែមថាបើទោះបីជាប្រធានស្ដីទីគណៈបព្វឆាំងរូបនេះខំរកគំនិតច្នៃប្រឌិតយ៉ាងណាក៏មិនបានជោគជ័យដែរព្រោះកងកម្លាំងមានច្បាប់ទម្លាប់ត្រឹមត្រូវក្នុងការគ្រប់គ្រងជាបន្តទៀតតាមប្រកបអស់អត្តពលឯកឡាយទាំងពងចំពោះឯកលាជួយបាយរួចឆ្លៃទៅហើយ
ហើយឈើតែទំនូអ្នកដែលនៅជុំវិញគាត់កំពុងតែបកខ្លួនជាបណ្ដើរបណ្ដើរមកក្រុមសិទ្ធិហើយប្រកបអេជីភាពនយោបាយវិញដូច្នេះមានតែគាត់ទេតែឯកោតឯងប្រធានគ្រប់គ្រងការិយាល័យឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការ Liga do លោកអំសំអាតមានប្រសាសន៍ថាការអំពាវនាវនេះគឺជាសិទ្ធិក្នុងការបញ្ចេញមតិរបស់ពលរដ្ឋដោយមិនមានអ្វីខុសច្បាប់នោះទេលោកអះអាងទៀតថាមន្ត្រីកងកម្លាំងប្រដាប់អាវុធទាំងឡាយណាដែលការពារឲ្យក្រុមហ៊ុនឬក្រុមណាមួយទៅរំលោភផលប្រយោជន៍របស់ប្រជាពលរដ្ឋគឺជាទង្វើខុសច្បាប់ដែលអាជ្ញាធរពាក់ព័ន្ធត្រូវតែចាត់វិធានការទៅលើមន្ត្រីទាំងនោះទៅតាមច្បាប់ដូចជាករណីដែលបានកើតមានឡើងនៅក្នុងរឿងទំនាស់ដីធ្លីក្នុងខេត្តព្រះសីហនុនិងនៅខេត្តកញ្ចេះកន្លងមកដែលមន្ត្រីប្រដាប់អាវុធបានបង្កហិង្សាទៅលើក្រុមអ្នកតវ៉ាហើយអាជ្ញាធរមិនទាន់ចាប់អ្នកដែលបាញ់ឲ្យរងរបួសស្នាមដល់ប្រជាពលរដ្ឋមកផ្ដន់ទោសនៅឡើយអញ្ចឹងបញ្ហានៃវប្បធម៌អំពើហិង្សាឬក៏បញ្ហានៃសន្តិភាពហ្នឹងយើងឃើញថាដោយសារពីមុនមកយើងអត់បានចាត់វិធានការដូចជារឿងនៅកញ្ចេះតែគេប្រើប្រាស់កងកម្លាំងយោធាណាក្នុងការចូលរួមហើយបង្កឲ្យមានអំពើហិង្សារហូតដល់ប្រជាពលរដ្ឋរងរបួសដោយសារការបាញ់ប៉ុន្តែអត់បានចាត់វិធានការតាមទៅច្បាប់អញ្ចឹងអំពើហិង្សានៃវប្បធម៌នៃសន្តិភាពហ្នឹងគឺវាចេះតែរីករាលដាលបន្តទៅហើយបើមិនជាយើងមិនបានធ្វើការតបច្បាប់ដើម្បីទប់ស្កាត់កម្ពុជារីករាលដាលទេអាហ្នឹងកែក្រោយវាអាចនឹងមានសភាពធ្ងន់ធ្ងរលោកសំរស៊ីមានជំនឿថាកងកម្លាំងប្រដាប់អាវុធមួយចំនួនគឺមានការឈឺចាប់អំពីភាពអយុត្តិធម៌នៅក្នុងសង្គមនេះដែរលោកថាបញ្ហាកើតមានឡើងដោយសារតែអំពើពុករលួយរបស់មន្ត្រីថ្នាក់លើដែលមកពីអំណាចផ្ដាច់ការដែលរបបសព្វថ្ងៃយកប្រទេសខ្មែរធ្វើជាកម្មសិទ្ធិរបស់ពួកគេដោយចាត់ចែងគ្រប់យ៉ាងដើម្បីបម្រើផលប្រយោជន៍ក្រុមគ្រួសាររបស់ពួកគេដូច្នេះកងកម្លាំងប្រដាប់អាវុធទាំងអស់មិនត្រូវឲ្យរបបដឹកនាំឯកបកនេះដឹកនាំប្រទេសបន្តទៅទៀតនោះឡើយខ្ញុំបាទហេងរស្មីអាស៊ីសេរី២រដ្ឋធានីវ៉ាស៊ីនតោនបាទលោកនៅនេះពេលនេះកំពុងតែស្ដាប់ព័ត៌មានរបស់ VTV អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកបាទការភ្នាល់គ្នារវាងលោកហ៊ុនសែននិងលោកសំរងស៊ីផុតកំណត់មួយថ្ងៃហើយតែអ្នកដែលចាញ់នៃការផ្ទាល់គ្នានេះនៅមិនទាន់គោរពតាមលក្ខខណ្ឌនៃការភ្នាល់គ្នានេះនៅឡើយជាការរំលឹកឡើងដោយគ្លីវិញកាលពីដើមខែវិច្ឆិកាឆ្នាំ2018លោកសំរងស៊ីបានបបួលលោកហ៊ុនសែនភ្នាល់គ្នាដោយដាក់លក្ខខណ្ឌថាបើលោកហ៊ុនសែនមិនដោះលែងលោកកឹមសុខាត្រឹមថ្ងៃទី3មីនាឆ្នាំ2018ទេលោកសំរងស៊ីនឹងសុខចិត្តចូលស្រុកសំទោស2019ទេលោកសំរងស៊ីនឹងសុខចិត្តចូលស្រុកឲ្យគេចាប់ខ្លួនក៏ប៉ុន្តែបើលោកហ៊ុនសែនដោះលែងលោកកឹមសុខាមុនថ្ងៃទី3ខែមីនាឆ្នាំ2019នេះលោកហ៊ុនសែនត្រូវចោះចេញពីតំណែងបើទោះជាយ៉ាងណាក៏ដោយនៅមុនពេលកំណត់នៃការផ្ទាល់គ្នានេះប្រមាណ2សប្តាហ៍លោកសំរងស៊ីបែរជាសរសេរសារនៅលើបណ្ដាញសង្គម Facebook របស់លោកចោទលោកហ៊ុនសែនថាបានដាក់បញ្ចូលលក្ខខណ្ឌថ្មីមួយទៅក្នុងការផ្ទាល់គ្នានេះនោះគឺការលើកលែងទោសពីព្រះមហាក្សត្រហើយដោយផ្អែកលើហេតុផលនេះលោកសំរងស៊ីថាជាស្វ័យប្រវត្តិលោកហ៊ុនសែនបានដកខ្លួនចេញពីការភ្នាល់គ្នានេះហើយបាទ្វីត្បិតតែការភ្នាល់គ្នារវាងអ្នកនយោបាយធំទាំងពីររូបនេះគ្មានការទទួលស្គាល់ពីស្ថាប័នណាមួយក្តីក៏ពលរដ្ឋខ្មែរទូទៅបានដឹងឮនិងរងចាំអត់មើលលទ្ធផលគ្រប់គ្នា
មកទល់នឹងពេលនេះលោកកឹមសុខាកំពុងនៅជាប់ឃុំឃាំងនៅឡើយហើយលោកសំរងស៊ីក៏មិនទាន់វិលចុកចូលស្រុកខ្មែរវិញឲ្យគេចាប់ខ្លួនដែរតើទីបំផុតទៅលោកសំរងស៊ីនឹងវិលទៅប្រទេសកម្ពុជាតាមការសន្យាឬទេបាទមានតែលោកសំរងស៊ីខ្លួនលោកទេដែលអាចផ្ដល់ចម្លើយនេះបាននៅក្នុងការផ្សាយនារីត្រីនេះលោកសំរងស៊ីនឹងចូលមកបកស្រាយពីជំហររបស់លោកផ្ទាល់តែម្ដងសូមអញ្ជើញលោកនាងរងចាំស្ដាប់បទសម្ភាសន៍ផ្ទាល់នេះនាពេលបន្តិចទៀតនេះបាទមេដឹកនាំរបបក្រុងភ្នំពេញប្រកាសមិនដោះលែងលោកកឹមសុខានិងប្រកាសឈប់ផ្ដល់សិទ្ធិធ្វើនយោបាយដល់មន្ត្រីប្រឆាំងនៅមុនឬក្រោយពិធីបុណ្យចូលឆ្នាំខ្មែរប្រសិនបើពួកគេមិនប្រញាប់សុំសិទ្ធិធ្វើនយោបាយតាមការណែនាំរបស់លោកអ្នកវិភាគនិងមន្ត្រីបកប្រឆាំងយល់ថាការប្រកាសរបស់លោកហ៊ុនសែននេះគឺជាការបង្ហាញថាលោកកំពុងយកតុលាការនិងច្បាប់ធ្វើជាឧបករណ៍នយោបាយពីរដ្ឋធានី Washington អ្នកស្រីសុជីវីរាយការណ៍ព័ត៌មាននេះលោកហ៊ុនសែនបានខឹងសម្បារយ៉ាងខ្លាំងចំពោះមន្ត្រីគណៈបកប្រឆាំងដែលជាប់បំរាមនយោបាយប៉ុន្តែមិនព្រមសរសេរលិខិតស្នើសុំសិទ្ធិធ្វើនយោបាយឡើងវិញតាមការណែនាំនិងចង្អុលបង្ហាញរបស់លោកថ្លែងក្នុងពិធីបើកការដ្ឋានសាងសង់សំណង់ផ្សេងៗនៅក្នុងគម្រោងការពារទឹកជំនន់និងកែលម្អប្រព័ន្ធប្រឡាយលូក្នុងរាជធានីភ្នំពេញនៅថ្ងៃទី4ខែមីនាលោកហ៊ុនសែនប្រកាសថាលោកសម្រេចចិត្តរួចហើយថាលោកមិនដោះលែងលោកកឹមសុខានោះទេលោកបន្តថាចំពោះទ្វារដែលបើកសម្រាប់ឲ្យមន្ត្រីគណៈបកប្រឆាំងចូលធ្វើនយោបាយក៏អាចត្រូវបិទទៅវិញដែរនៅមុនឬក្រោយពិធីបុណ្យចូលឆ្នាំថ្មីប្រសិនបើពួកគេប្រងើយកន្តើយឬក៏បន្តធ្វើទង្វើណាដែលមិនគប្បីនឹងគិតតែពីទៀនទាលក្ខខណ្ឌនេះលក្ខខណ្ឌនោះមិនចប់រាជរដ្ឋាភិបាលបានខិតខំបើកទ្វារសម្រាប់អស់លោកអ្នកប៉ុន្តែរឿងអស់លោកអ្នកចូលឬមិនចូលគឺជារឿងអស់លោកអ្នកហើយអស់លោកអ្នកកុំសង្ឃឹមថានឹងមានការលើកលែងទោសឬលើកលែងការចោទប្រកាន់ចំពោះអ្នកណានោះទេសូមប្រាប់ព្រមមានអ្នកខ្លះកំពុងរងចាំថាចាំមើលក្រោយថ្ងៃវិញខ្ញុំសូមឲ្យអ្នកឯងរងចាំមើលឆ្នាំ2022និង2023ឯណោះលោកឯងចូលឬមិនចូលរឿងរបស់លោកឯងសិទ្ធិនយោបាយតាមផតណៃហ៊ានធ្វើនយោបាយខ្ញុំវាយខ្នោះការលើកឡើងនេះបន្ទាប់ពីគណៈបកសង្គ្រោះជាតិចេញសេចក្តីថ្លែងការណ៍អំពីវិញ្ញាដល់សហគមន៍អន្តរជាតិឲ្យដាក់សម្ពាធបន្ថែមលើរបបលោកហ៊ុនសែនឲ្យដោះលែងលោកកឹមសុខាស្ដារប្រជាធិបតេយ្យនិងគោរពសិទ្ធិមនុស្សនៅកម្ពុជាឡើងវិញសេចក្តីថ្លែងការណ៍ចុះថ្ងៃទី3ខែមីនានោះរំលឹករបបលោកហ៊ុនសែនថាគិតមកត្រឹមថ្ងៃនេះគឺមានរយៈពេល18ខែហើយដែលលោកកឹមសុខាត្រូវអាជ្ញាធរនៃរបបក្រុងភ្នំពេញចាប់និងឃុំខ្លួននៅពន្ធនាគារត្រពាំងផ្លុងនឹងនៅគេហដ្ឋានរបស់លោកដោយអយុត្តិធម៌គណៈបក្សសង្គ្រោះជាតិចាត់ទុកចំណាត់ការលើលោកកឹមសុខានេះថាធ្វើទាំងបំពាននិងកំរោលដែលរំលោភច្បាប់និងរដ្ឋធម្មនុញ្ញកម្ពុជានិងមានចេតនានយោបាយសុទ្ធសាធក្នុងការកំចាត់គូប្រកួតប្រជែងនយោបាយដ៏មានសក្តានុពលនិងជាការបំបាក់ស្មារតីអ្នកប្រជាធិបតេយ្យដំណាងរាជគណៈបក្សសង្គ្រោះជាតិនឹងធ្លាប់ជាអ្នកទោសនយោបាយលោកអ៊ុំសំអានមានប្រសាសន៍ថាប្រសិនបើតុលាការមិនព្រមដោះលែងលោកកឹមសុខាទៅតាមបញ្ជារបស់លោកហ៊ុនសែនមែននោះគឺមានន័យថាតុលាការនោះជាតុលាការតេឡេហើយលោកហ៊ុនសែនក៏កំពុងតែរំលោភបំពានច្បាប់ធ្ងន់ធ្ងរលោកបន្តថាចំពោះការប្រមានឈប់ផ្ដោសិទ្ធិធ្វើនយោបាយនោះគឺដោយសារតែលោកហ៊ុនសែនបរាជ័យនៅក្នុងការអូសទាញមន្ត្រីគណៈបកប្រឆាំងឲ្យសុំសិទ្ធិធ្វើនយោបាយឡើងវិញ
វិជាបរាជ័យមួយរបស់ហ៊ុនសែនអញ្ចឹងហ៊ុនសែនក៏ខឹងកន្លងមកហ្នឹងធ្វើវិសោធនកម្មដើម្បីឲ្យមន្ត្រីមួយចំនួនរបស់គណៈបក្សសង្គ្រោះជាតិធ្វើនយោបាយឡើងវិញហ្នឹងគឺតើតាមគំនិតរបស់សហគមន៍អឺរ៉ុបដែលចង់ផ្ដាច់ប្រព័ន្ធការលោកគូពន្ធ EBA ទេដល់ក៏ត្រូវធ្វើវិសោធនកម្មនឹងហើយមិនដាក់ពាក្យស្នើសុំធ្វើនយោបាយវិញក៏បរាជ័យក៏ខឹងប្រទេសហ៊ុនសែនក៏ធ្វើហ្នឹងគឺជាល្បិចដើម្បីអបាក់គណៈបក្សសង្គ្រោះជាតិរវាងលោកកឹមសុខានិងលោកសំស៊ីទេហើយតាមក៏ត្រូវបោះលែងលោកកឹមសុខាជាមុនសិនដើម្បីបើកផ្លូវឲ្យមានការចរចាដើម្បីបើកផ្លូវឲ្យការរស់ឡើងវិញនៃគណៈបក្សសង្គ្រោះជាតិដើម្បីឲ្យអ្នកទាំងអស់មានសិទ្ធិធ្វើនយោបាយឡើងវិញលោកអ៊ុំសំអាតបន្តថាទោះបីជាលោកហ៊ុនសែនប្រមានអ្វីក៏ដោយចុះប៉ុន្តែមន្ត្រីគណៈបក្សប្រឆាំងនៅតែរងមាំនឹងមិនសូមអង្វរឲ្យលោកហ៊ុនសែនផ្ដល់សិទ្ធិធ្វើនយោបាយឡើងវិញនោះទេប្រសិនបើមិនមានដំណោះស្រាយរួមប្រធានក្រុមអ្នកវិភាគវ័យក្មេងកញ្ញាលីស្រីស្រស់លើកឡើងថាការប្រកាសរបស់លោកហ៊ុនសែននេះគឺគ្រាន់តែបង្ហាញថាកម្ពុជាមិនមែនជាប្រទេសប្រកាសនីតិរដ្ឋឬយកច្បាប់ជាធំនោះទេព្រោះអ្វីៗអាស្រ័យលើការសម្រេចចិត្តរបស់លោកហ៊ុនសែនកញ្ញាបន្តថាតាមច្បាប់គឺមិនបានកំណត់កាលបរិច្ឆេទថាត្រូវបិទទ្វារឬបើកទ្វារពេលណាសម្រាប់ឲ្យមន្ត្រីគណៈបកប្រឆាំងចូលធ្វើនយោបាយឡើយចឹងការលើកឡើងបែបនេះបើមិនជាយើងមើលទៅវាហាក់ដូចជាបង្ហាញថាបុគ្គលម្នាក់ដែលជាមេដឹកនាំហ្នឹងគាត់មានអំណាចដឹកមុខចំពោះច្បាប់ដែលបានចែងហើយចឹងយើងដឹងហើយថាយើងមានការធ្វើវិសោធនកម្មរួមមានច្បាប់ដីទីក្របនយោបាយបើផ្លូវឲ្យមានការដាក់ស្នើសុំរបស់ឯកតនបកសុខជាតិហ្នឹងអាចមានចិត្តធ្វើនយោបាយដែរវិញប៉ុន្តែនៅក្នុងការធ្វើវិសោធនកម្មទីសោតគឺមិនទាន់បានបញ្ជាក់អំពីការបរិច្ឆេទទេឧទាហរណ៍ថានៅក្នុងរយៈពេលប្រហែលខែដែលខាងអតីតកម្មគឺមិនគាត់មានលទ្ធភាពក្នុងការដាក់ស្នើសុំអ្នកវិភាគវ័យក្មេងរូបនេះយល់ថាមូលហេតុដែលលោកហ៊ុនសែនខំប្រឹងលួងលោមផងណែនាំផងនិងប្រមានផងឲ្យមន្ត្រីគណៈបកប្រឆាំងប្រញាប់ដាក់លិខិតស្នើសុំសិទ្ធិធ្វើនយោបាយឡើងវិញនោះគឺក៏ព្រោះតែលោកហ៊ុនសែនចង់យកករណីទាំងនេះទៅប្រាប់សហគមន៍អន្តរជាតិជាពិសេសសហភាពអឺរ៉ុបថាស្ថានភាពនយោបាយបានធូរស្រាលឡើងវិញដោយមិនចាំបាច់ឲ្យគណៈបកសង្គ្រោះជាតិរស់ឡើងវិញនោះទេក្រៅពីមានសម្ពាធពីអន្តរជាតិជាពិសេសសហភាពអឺរ៉ុបឲ្យរបបលោកហ៊ុនសែនស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញរបបក្រុងភ្នំពេញបានប្រញាប់ប្រញាល់ធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយត្រង់មាត្រា45ថ្មី1ស្ទួនកាលពីចុងឆ្នាំ2018ដើម្បីបើកផ្លូវឲ្យមានការលើកលែងទោសមន្ត្រីគណៈបកប្រឆាំងដែលរងការហាមឃាត់សិទ្ធិធ្វើនយោបាយប៉ុន្តែក្នុងចំណោមមន្ត្រីគណៈបកប្រឆាំងទាំង118រូបគឺមាន3នាក់បានយល់ព្រមសុំស្នើសិទ្ធិធ្វើនយោបាយពីរបបក្រុងភ្នំពេញវិញអ្នកទាំងនោះគឺលោកគង់គួមលោកគង់បូរ៉ានិងលោកស៊ឹមសវណ្ណឌីសហភាពអឺរ៉ុបកំពុងដាក់សម្ពាធលើរបបលោកហ៊ុនសែនឲ្យស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញដោយទាមទារឲ្យដោះលែងប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាផ្ដល់នីតិសម្បទាដល់មន្ត្រីជាប់ឆ្នោតរបស់គណៈបក្សប្រឆាំងទាំងអស់ឡើងវិញនិងរៀបចំឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌បើមិនដូច្នេះទេប្រទេសទាំងនេះនឹងដកការអនុគ្រោះពន្ធផ្នែកពាណិជ្ជកម្មពីកម្ពុជាមានខ្ញុំសូជីវីអាស៊ីសេរីប្រធានាទី Washingtonបាននៅនឹងជាទីមេត្រីនៅថ្ងៃទី4នេះដែរមេដឹកនាំរបបក្រុងភ្នំពេញបញ្ជាឲ្យស្ថាប័នពាក់ព័ន្ធពិនិត្យការប្រើប្រាស់ពាក្យសម្ដីលើបណ្ដាញសង្គម Facebook ដែលលោកថាដើម្បីជៀសវាងមិនឲ្យប៉ះពាល់ដល់សង្គមជាតិក៏ប៉ុន្តែអ្នកជំនាញផ្នែកសារព័ត៌មានថាចំណាត់ការនេះគឺជាការគំរាមកំហែងដល់សិទ្ធិសេរីភាពបញ្ចេញមតិរបស់ពលរដ្ឋបាទលោកសេកបណ្ឌិតមានសេចក្តីរាយការណ៍អំពីរឿងនេះពីរដ្ឋធានី Washingtonលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រាប់ឲ្យស្ថាប័នជំនាញគិតគូរពីការបង្កើតច្បាប់ប្រឆាំងនឹងព័ត៌មានក្លែងក្លាយនិងឧក្រិដ្ឋកម្មព័ត៌មានវិទ្យាក្រោមហេតុផលថាប្រទេសមួយចំនួនបានបង្កើត
និងកំពុងអនុវត្តច្បាប់នេះដើម្បីប្រឆាំងនឹងអំពើល្មើសច្បាប់លើប្រព័ន្ធអ៊ីនធឺណិតក៏ប៉ុន្តែបរិះខ្លាំងខាងប្រៅអំពើហិង្សារូបនេះអះអាងថាលោកនឹងមិនបិទ Facebook និងបណ្ដាញសង្គមដទៃទៀតនោះឡើយព្រោះបច្ចេកវិទ្យាថ្មីៗទាំងនេះមានប្រយោជន៍នៅក្នុងសង្គមនិងជាតម្រូវការរបស់ប្រជាពលរដ្ឋយើងក៏ត្រូវតែធ្វើការអប់រំជាបណ្ដាបណ្ដាក្នុងចំណោមប្រជាពលរដ្ឋរបស់យើងទៅលើការប្រើប្រាស់ពាក្យសម្ដីហើយក៏ដូចជាវិធានការច្បាប់មួយចំនួនផងដែរនៅប្រទេសមួយចំនួនបានបង្កើតច្បាប់ប្រឆាំងនឹងព័ត៌មានក្លែងក្លាយហើយហើយនៅប្រទេសមួយចំនួនក៏ពុំតែរួមគ្នាប្រយុទ្ធប្រឆាំងបទអុកក្រឹតអ៊ីនធឺណិតអញ្ចឹងទេកម្ពុជាក៏ត្រូវតែគិតគូរអំពីបញ្ហានោះផងដែរនេះជាលើកទី2ហើយដែលលោកហ៊ុនសែនបង្ហាញពីបំណងចង់ឲ្យមានច្បាប់ស្ដីពីការគ្រប់គ្រងលើប្រព័ន្ធអ៊ីនធឺណិតនៅក្នុងជំនួបជាមួយនឹងក្រុមអ្នកកសែតកាលពីពេលកន្លងទៅលោកក៏បានស្នើឲ្យក្រសួងព័ត៌មាននិងភាគីពាក់ព័ន្ធពិភាក្សាគ្នាដើម្បីបង្កើតច្បាប់គ្រប់គ្រងលើឧក្រិដ្ឋកម្មព័ត៌មានរុស្ស៊ីនិងប្រឆាំងនឹងព័ត៌មានក្លែងក្លាយព្រមទាំងធ្វើវិសោធនកម្មច្បាប់ស្ដីពីរបបសារព័ត៌មានឆ្នាំ1995ថែមទៀតផងប្រតិកម្មរបស់លោកហ៊ុនសែនដែលចង់ឲ្យមានច្បាប់គ្រប់គ្រងអ៊ីនធឺណិតនេះក៏ធ្វើឡើងបន្ទាប់ពីទំព័រ Facebook របស់លោកត្រូវបានជនអនាមិកលួចយកទៅគ្រប់គ្រងមួយរយៈពេលខ្លីកាលពីពេលថ្មីៗនេះដែរនាយកផ្នែកប្រព័ន្ធផ្សព្វផ្សាយនៃមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យហៅកាត់ថា CCIM លោកណូវីថ្លែងថាអ្វីដែលជារឿងគួរឲ្យព្រួយបារម្ភនោះគឺច្បាប់គ្រប់គ្រងប្រព័ន្ធអ៊ីនធឺណិតនេះអាចនឹងត្រូវបានប្រើប្រាស់ដើម្បីជាផលប្រយោជន៍នយោបាយរបស់គណៈបកកណ្ដាលអំណាចជាពិសេសគឺការប្រើប្រាស់ក្នុងគោលដៅរដ្ឋបិទសិទ្ធិសេរីភាពបញ្ចេញមតិរបស់ប្រជាពលរដ្ឋការបំពេញសម្ដីនយោបាយនេះគឺនៅក្នុងន័យថាការប្រើប្រាស់ខ្លឹមសារនៃសេចក្តីព្រៀងហ្នឹងដែលអាចនឹងឈានទៅរដ្ឋបတ်មួយក៏គ្រប់គ្រងសេរីភាពរបស់ប្រជាពលរដ្ឋនៅក្នុងការបញ្ចេញមតិនៅលើបណ្ដាញសង្គមមួយក៏អ៊ីនធឺណិតប៉ុន្តែបើសិនជាមិនមានចេតនានៅក្នុងការប្រើប្រាស់ច្បាប់ហ្នឹងដើម្បីឈានទៅរដ្ឋបတ်ឬមួយក៏ភាពសង្កត់សេរីភាពបញ្ចេញមតិខ្ញុំគិតថាចេតនានៃច្បាប់ហ្នឹងគឺល្អដើម្បីពលីឲ្យមានសេរីភាពនៅក្នុងការប្រើប្រព័ន្ធអ៊ីនធឺណិតដើម្បីផ្ទេរឬមួយវេប្រាក់ឬចឹងជាដើមបាទអ្នកជំនាញផ្នែកសារព័ត៌មានរូបនេះថ្លែងថារាល់ទម្រង់ទាំងឡាយណាដែលឈានដល់ការគៀបសង្កត់ឬរឹតបន្តឹងសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋនោះគឺមិនមែនជារឿងល្អនោះឡើយហើយវានឹងធ្វើឲ្យការអភិវឌ្ឍសង្គមគ្មានតម្លាភាពនិងកិត្តិយសភាពវាគួរតែមានការបើកទូលាយចំពោះសេរីភាពរបស់ប្រជាពលរដ្ឋនៅក្នុងការចូលរួមបញ្ចេញមតិពីព្រោះយើងដឹងថានៅក្នុងសង្គមប្រជាធិបតេយ្យប្រជាពលរដ្ឋគាត់ចូលរួមក្នុងការតាមដានពិនិត្យឃ្លាំមើលចំពោះការអនុវត្តកិច្ចការរបស់រដ្ឋាភិបាលដើម្បីជំរុញឲ្យមានកិន្នីភាពឲ្យមានតម្លាភាពនៅក្នុងការអភិវឌ្ឍសង្គមជាដើមផ្ទុយត្បិតតែកម្ពុជាមិនទាន់មានច្បាប់ស្តីពីការគ្រប់គ្រងប្រព័ន្ធអ៊ីនធឺណិតក្តីក៏អាជ្ញាធររបស់ក្រុងភ្នំពេញបានចាត់វិធានការលើអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ដែលហ៊ានរិះគន់ចំចំឬវាយប្រហាររបបនេះអស់ជាច្រើនអ្នករួចមកហើយករណីចុងក្រោយគេបង្អស់គឺចំណាត់ការលើអតីតសកម្មជនគណបក្សសង្គ្រោះជាតិនៅខេត្តស្វាយរៀងគឺលោកកុងម៉ាស់ដែលបានសរសេរសាររិះគន់របបលហ៊ុនសែនជុំវិញរឿងអសមត្ថភាពក្នុងការគ្រប់គ្រងប្រទេសនិងដោះស្រាយបញ្ហាប្រឈមរបស់ជាតិបទចោទដ៏ពេញនិយមបំផុតដែលអាជ្ញាធររបបក្រុងភ្នំពេញប្រើប្រាស់ដើម្បីចាត់ការអ្នកដែលហ៊ានបញ្ចេញមតិរិះគន់នោះគឺបទញុះញង់ដែលមានចែងនៅក្នុងក្រមព្រហ្មទណ្ឌរបស់កម្ពុជាខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន
បាទលោកនាងជាទីមេត្រីដោយលោកនាងបានជ្រាបហើយការភ្នាល់គ្នារវាងលោកហ៊ុនសែននិងលោកសំរងស៊ីផុតកំណត់មួយថ្ងៃត្រឹមថ្ងៃទី4ខែមិនិលនេះហើយក៏ប៉ុន្តែអ្នកដែលចាញ់នៃការភ្នាល់គ្នានេះនៅមិនទាន់គោរពតាមលក្ខខណ្ឌនៅឡើយទេបាទជាការរំលឹកដោយគ្លីឡើងវិញកាលពីដើមខែវិច្ឆិកាឆ្នាំ2018លោកសំរងស៊ីបានបបួលលោកហ៊ុនសែនភ្នាល់គ្នាដោយដាក់លក្ខខណ្ឌថាបើលោកហ៊ុនសែនមិនដោះលែងលោកកឹមសុខាត្រឹមថ្ងៃទី3មិនិលឆ្នាំ2019ទេលោកសំរងស៊ីនឹងសុកចិត្តចូលស្រុកខ្មែរវិញឲ្យគេចាប់ខ្លួនក៏ប៉ុន្តែប្រសិនបើលោកហ៊ុនសែនដោះលែងលោកកឹមសុខាមុនថ្ងៃទី3មិនិលនោះលោកហ៊ុនសែនត្រូវចុះចេញពីតំណែងបាទទោះជាយ៉ាងណាក៏ដោយនៅមុនពេលកំណត់នៃការផ្ទាល់គ្នានេះប្រមាណជា2សប្តាហ៍លោកសំរងស៊ីសរសេរសារនៅលើបណ្ដាញសង្គម Facebook របស់លោកចោទលោកហ៊ុនសែនថាបានដាក់បញ្ចូលលក្ខខណ្ឌថ្មីមួយទៅក្នុងការផ្ទាល់គ្នានេះនោះគឺការលើកលែងទោសពីព្រះមហាក្សត្រហើយដោយផ្អែកលើហេតុផលនេះលោកសំរងស៊ីថាជាស្វ័យប្រវត្តិលោកហ៊ុនសែនបានដកខ្លួនចេញពីការផ្ទាល់គ្នានេះរួចទៅហើយស្វែងបកការផ្ទាល់គ្នារវាងអ្នកនយោបាយធំពីររូបនេះគ្មានការទទួលស្គាល់ពីស្ថាប័នណាមួយក្តីក៏ពលរដ្ឋខ្មែរជាទូទៅបានដឹងឮនិងរង់ចាំអ៊ុតមើលលទ្ធផលតែគ្រប់គ្នាមកទល់នឹងពេលនេះលោកកឹមសុខាកំពុងនៅជាប់ឃុំឃាំងនៅឡើយរីឯលោកសំរងស៊ីក៏នៅមិនទាន់វិលចូលស្រុកខ្មែរឲ្យគេចាប់ខ្លួនដែរតើទីបំផុតទៅលោកសំរងស៊ីនឹងវិលចូលប្រទេសកម្ពុជាតាមការសន្យាដែរឬទេបាទជាបន្តទៅទៀតនេះខ្ញុំបាទនឹងមានបទសម្ភាសន៍ផ្ទាល់មួយជាមួយលោកសំរងស៊ីដែលយើងភ្ជាប់ជាមួយលោកតាមប្រព័ន្ធ Skype Video ពីរដ្ឋធានី Washington ទៅទីក្រុងប៉ារីប្រទេសបារាំងបាទខ្ញុំបាទសូមជម្រាបសួរអាដាមសំរងស៊ីបាទជម្រាបសួរលោកចន្ទច័ន្ទបាទបាទអាដាមផុតការភ្នាល់គ្នាមួយថ្ងៃហើយអ្នកខ្លះថាលោកសំរងស៊ីគឺជាអ្នកចាញ់ក្នុងការផ្ទាល់នេះពីព្រោះថាលោកកឹមសុខាពេលនេះនៅមិនទាន់រួចពីការឃុំឃាំងនៅឡើយតើលោកសំរងស៊ីឆ្លើយតបបែបណាដែរបាទការភ្នាល់នោះវាចាប់តាំងពីថ្ងៃ14ខែវិច្ឆិកា2018ពីព្រោះបើចង់តាមដានឲ្យលម្អិតអ្វីដែលហៅថាការភ្នាល់នោះសូមមើលក្នុង Facebook ទំព័រ Facebook របស់ខ្ញុំថ្ងៃ9វិច្ឆិកាខ្ញុំបានបបួលលោកហ៊ុនសែនភ្នាល់រឿងនេះហើយប្រហែលម៉ោងក្រោយគឺថ្ងៃ9វិច្ឆិកាដដែលលោកហ៊ុនសែនក៏បានឆ្លើយតបតាមទំព័រ Facebook របស់គាត់ហើយតាម Fresh News សារព័ត៌មាន Fresh News គាត់ថាគាត់ព្រមភ្នាល់ជាមួយខ្ញុំតាមលក្ខខណ្ឌដែលបានកំណត់ថ្ងៃ9វិច្ឆិកាគឺលក្ខខណ្ឌពីដើមទីស្រាប់ដល់ថ្ងៃ14វិច្ឆិកាគឺ5ថ្ងៃក្រោយមកគាត់បានបដូរលក្ខខណ្ឌគាត់ថាក៏អត់ភ្នាល់ថាខ្លួនគាត់នឹងមិនដោះលែងលោកកឹមសុខាទេគាត់ថាអាស្រ័យលើព្រះមហាក្សត្រអញ្ចឹងគាត់កលិចគាត់ប្រលាស់ពាក្យសម្ដីរបស់គាត់គាត់ទៅយកព្រះមហាក្សត្រធ្វើជាលោកឡែគាត់ថាមិនមែនអាស្រ័យលើគាត់ទេអាស្រ័យលើព្រះមហាក្សត្រអញ្ចឹងគឺគាត់បដូរលក្ខខណ្ឌនៃការភ្នាល់ហើយគាត់ទៅរត់ពួនក្រោយព្រះមហាក្សត្រប៉ុន្តែណាស់គាត់ដឹងដែរថាគាត់នឹងជាអ្នកបញ្ជាព្រះមហាក្សត្រគាត់យកឈ្មោះព្រះមហាក្សត្រមកធ្វើជាលោកឡែគាត់ថាអាស្រ័យលើព្រះមហាក្សត្រខ្ញុំថាទេការភ្នាល់គ្នាពីដើមទីអាស្រ័យលើហ៊ុនសែនឯងហ៊ុនសែនឯងអះអាងថាហ៊ុនសែនឯងមិនដោះលែងទុំសុខាដាច់ខាតចាំទាល់តែសេះដោះស្នែងអញ្ចឹងហ៊ុនសែនគាត់ឈប់ទទួលខុសត្រូវហើយគាត់ថាទេ
មិនមែនអាស្រ័យលើគាត់ទេអាស្រ័យលើព្រះមហាក្សត្រអញ្ចឹងគាត់ចង់និយាយថាមិនថាទៅព្រះមហាក្សត្រគាត់ចង់បញ្ជាព្រះមហាក្សត្រឲ្យលើកលែងទោសឲ្យលោកគុំសុខាពេលណាក៏បានមិនលើកលែងទោសក៏បានមានន័យថាលោកហ៊ុនសែនគាត់អត់ចូលក្នុងលបែងភ្នាល់នឹងចិត្តទេគាត់ដកខ្លួនចេញពីលបែងភ្នាល់ហ្នឹងហើយលបែងភ្នាល់ហ្នឹងវាចប់ដោយខ្លួនវាស្លាប់ដោយខ្លួនវាថ្ងៃ14វិច្ឆិកា2018ដោយសារថាលោកហ៊ុនសែនបដូរលក្ខខណ្ឌតែយើងបដូរលក្ខខណ្ឌហើយវាអត់មានន័យក្នុងការភ្នាល់យើងបដូរលក្ខខណ្ឌតាមចិត្តយើងទៅផ្ដាល់មិនចាស់បាទអរគុណអាដាមឥឡូវខ្ញុំបាទចង់សួរទស្សនៈរបស់អាដាមទៅវិញលោកហ៊ុនសែនចាប់លោកកឹមសុខាតាំងពីថ្ងៃទី3ខែកញ្ញាឆ្នាំ2017មកបើគិតដល់ថ្ងៃទី4ខែមិនិលឆ្នាំ2018នេះគឺ2019នេះគឺមានរយៈពេល18ខែមួយថ្ងៃហើយបាទមួយឆ្នាំកន្លះបូកមួយថ្ងៃហើយហើយនៅតែមិនដោះលែងនៅឡើយ្វីត្បិតតែមានការផ្ទាល់គ្នាអីក៏ដោយចុះតើទស្សនៈរបស់អាដាមវិញហេតុអីបានជាលោកហ៊ុនសែនមិនដោះលែងលោកកឹមសុខា្វីត្បិតតែមកដល់ពេលនេះរោគផ្ោះតាងអីបែបណាមិនឃើញហើយពន្យាពេលម្ដងជា2ដងទៅហើយក៏ដោយចុះស្ថានភាពបែបនេះបង្ហាញឲ្យឃើញថាលោកហ៊ុនសែនទាល់ច្រកដោះលែងលោកកឹមសុខាក៏គាត់ទាល់ច្រកមិនដោះលែងលោកកឹមសុខាក៏គាត់ទាល់ច្រកនិយាយចាំទៅខ្លួនគាត់មិនដឹងធ្វើអីទេឥឡូវនេះពីព្រោះបើគាត់ដោះលែងលោកកឹមសុខាមានន័យថាលោកកឹមសុខាអត់មានទោសកំហុសអ្វីទាល់តែសោះបើមានទោសកំហុសអ្វីណាមួយត្រូវតែកាត់ទោសសិនប៉ុន្តែរកផោះតាមអត់បានរកសាក់សីអត់បានសំណុំរឿងចោទប្រកាន់គឺទៅទេសោះអញ្ចឹងមិនអាចកាត់ទោសលោកកឹមសុខាបានទេបើចង់ដោះលែងលោកកឹមសុខាមានតែចម្លាក់ចោលការចោទប្រកាន់ថាចោទប្រកាន់គេលើគោដូច្នេះត្រូវដោះលែងគេជាបន្ទាន់នឹងបើត្រូវដោះលែងហើយបើដោះលែងបែបនេះគឺត្រូវទទួលស្គាល់ថាចាប់លោកកឹមសុខាខុសចាប់លោកកឹមសុខាខុសមានន័យថាចោទប្រកាន់លោកកឹមសុខាក៏ខុសដែរមានន័យថាការរំលាយគណៈបក្សសង្គ្រោះជាតិដែលឈរលើផ្អែកលើការចោទប្រកាន់លោកកឹមសុខាគឺខុសគឺរំលាយគណៈបក្សសង្គ្រោះជាតិខុសចាប់កឹមសុខាក៏ខុសចោទប្រកាន់កឹមសុខាក៏ខុសរំលាយគណៈបក្សសង្គ្រោះជាតិក៏ខុសអញ្ចឹងត្រូវធ្វើម៉េចត្រូវឲ្យគណៈបក្សសង្គ្រោះជាតិដំណើរការឡើងវិញតាមអ្វីដែលសហគមន៍អន្តរជាតិទាមទារហើយតាមអ្វីដែលយើងជាថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិយើងទាមទារដែរឲ្យគណៈបក្សសង្គ្រោះជាតិដំណើរការឡើងវិញឲ្យមន្ត្រីគណៈបក្សសង្គ្រោះជាតិ118រូបនោះឥឡូវសល់ប្រមាណ114 115គឺមិនចាំបាច់ទៅសុំសិទ្ធិពីហ៊ុនសែនទេទាល់តែគណៈបក្សសង្គ្រោះជាតិដំណើរការឡើងវិញលោកកឹមសុខាជាប្រធានគណៈបក្សមានសិទ្ធិសេរីភាពពេញលេញឡើងវិញពេលនោះយើងមានសិទ្ធិសេរីភាពអាចទៅពោះយើងមានប្រធានយើងចូលមកកាន់តំណែងវិញគណៈបក្សយើងគណៈបក្សសង្គ្រោះជាតិដំណើរការឡើងវិញយើងនឹងមកចូលដឹកនាំគណៈបកឬមកចូលរួមសកម្មភាពគណៈបកដោយស្វ័យប្រវត្តិក្នុងភាពថ្លៃថ្នូរវិមាននេះតែឥឡូវគណៈបកត្រូវគេរំលាយលោកគឹមសុខាត្រូវគេចាប់យកទៅគុំឃាំងចេញមកធ្វើនយោបាយបានការអីទៅធ្វើយ៉ាងម៉េចទៅធ្វើក្នុងជួរគណៈបកណាគណៈបកយើងរំលាយទៅស្ដាប់បង្គាប់នរណាប្រធានយើងនៅជាប់ក្នុងការគុំឃាំងមានតែទៅបម្រើហ៊ុនសែនមានតែទៅបកកើតគណៈបកអាយ៉ងមានតែលក់ខ្លួនឲ្យហ៊ុនសែនអញ្ចឹងធ្វើនយោបាយបែបហ្នឹងមិនចាំបាច់ទេអត់មានអីទេយើងត្រូវជៀនទាឲ្យដោះលែងលោកទុំសុខាជាបន្តដោយគ្មានលក្ខខណ្ឌឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញហើយពេលនោះយើងមានសិទ្ធិសេរីភាពធ្វើនយោបាយឡើងវិញ
យ៉ាងពេញលេញហើយត្រូវតែសងតំណែងព្រោះថារំលាយគណៈបកសង្គ្រោះជាតិខុសអញ្ចឹងលួចប្លន់តំណែងពីគណៈបកសង្គ្រោះជាតិជាពិសេសសមាជិកក្រុមប្រឹក្សាឃុំសង្កាត់មេឃុំចៅសង្កាត់5007រូបតែគេបានដកតំណែងក៏ដកខុសដែរអញ្ចឹងត្រូវសងតំណែងមកឲ្យមន្ត្រីគណៈបកសង្គ្រោះជាតិ5007រូបនោះវិញហើយបើរំលាយគណៈបកសង្គ្រោះជាតិខុសហើយបោះឆ្នោតតែអត់មានគណៈបកសង្គ្រោះជាតិខុសបោះឆ្នោតថ្ងៃ28កក្កដា2018ក៏បោះឆ្នោតក៏ខុសដែរព្រោះរំលាយគណៈបកសង្គ្រោះជាតិខុសមិនឲ្យគណៈបកសង្គ្រោះជាតិចូលរួមគឺបោះឆ្នោតនឹងវាខុសអត់មានណីអញ្ចឹងត្រូវរៀបចំការបោះឆ្នោតឡើងវិញទាំងអស់ដោយមានការចូលរួមពីគណៈបកសង្គ្រោះជាតិអញ្ចឹងលោកហ៊ុនសែនគាត់មិនអេណាបើគាត់ហ៊ានតាមច្បាប់ពិតប្រាកដយុត្តិធម៌ពិតប្រាកដគាត់ត្រូវដោះលែងទៅគប់សខាប៉ិនបដោះលែងទៅគប់សខាដូចខ្ញុំរៀបរាប់អបាញ់មិញហ្នឹងគឺនឹងមាននាំមកនៅព្រឹត្តិការណ៍ថ្មីថ្មីទៀតដែលនឹងធ្វើឲ្យលោកហ៊ុនសែនគាត់នឹងចាញ់ពពោះបោះឆ្នោតមែនដែរបោះឆ្នោតម្ដងទៀតមានគណៈបកសង្គ្រោះជាតិចូលរួមក្នុងការបោះឆ្នោតនោះលោកហ៊ុនសែននឹងចាញ់អញ្ចឹងហើយបានគាត់ទាល់ច្រកគាត់មិនដោះលែងទៅគប់សខាគាត់នៅរក្សាទៅគប់សខានៅក្នុងការគុំឃាំងប៉ិនរក្សាទៅគប់សខាឲ្យនៅក្នុងការគុំឃាំងវាខុសច្បាប់វាគ្មានអីអនុញ្ញាតឲ្យឃុំឃាំងលោកទុំសុខាលើសពី18ខែកាត់ទោសលោកទុំសុខាក៏មិនកាត់រកខ្វះតាងក៏គ្មានរកសាកសីក៏គ្មានកសាងសំណុំរឿងក៏អត់មានអញ្ចឹងកាត់ទោសគេអត់បានមិនអាចឃុំឃាំងគេលើសពី18ខែអញ្ចឹងគាត់ឃុំឃាំងនេះគឺឃុំឃាំងខុសអញ្ចឹងគាត់ដំអត់ត្រាដំបើតាមអ្នកនាំពាក្យរបស់តុលាការក្រុងភ្នំពេញដែលឆ្លើយប្រាប់អ្នកកសែតក្នុងស្រុកដែលខ្ញុំបាទទើបអានមុននឹងចុះមកសម្របសម្រួលកម្មវិធីនៅថ្ងៃនេះហ្នឹងអ្នកនាំពាក្យហ្នឹងបានប្រើពាក្យថាគេមិនខុសទេក្នុងការដែលឃុំលើសពី18ខែពីព្រោះថាការដែលដោះលែងលោកកឹមសុខាឲ្យមកនៅក្នុងផ្ទះនេះមានន័យថាគេបានដោះលែងទៅហើយគ្រាន់តែគេកំណត់សេរីភាពខ្លះៗក្នុងការតាមដានតែប៉ុណ្ណឹងអាដាមបកស្រាយបែបណាដែរចំណុចនេះការបកស្រាយពីអ្នកតំណាងរបបហ៊ុនសែននេះគឺបកស្រាយលើគោកបកស្រាយយ៉ាងងើលបកស្រាយខុសស្រឡះតើលោកគុំសខាមានសេរីភាពទេឥឡូវគេយកមកឃុំឃាំងក្នុងផ្ទះឃុំឃាំងក្នុងផ្ទះគឺដូចជាឃុំឃាំងក្នុងពន្ធនាគារអញ្ចឹងគឺវាអត់មានសេរីភាពខ្ញុំសូមរំលឹកពីឧទាហរណ៍មួយក្នុងប្រវត្តិសាស្ត្រថ្មីថ្មីនៅប្រទេសភូមាអ្នកណាស់ក៏ដឹងដែរយើងចង់ចាំទាំងអស់គ្នាថាលោកស្រីអូនសាន់ឈូស៊ីដែលជាមេដែលជាប្រធានគណៈបកប្រឆាំងនៅប្រទេសភូមាគឺគាត់ត្រូវគេយកទៅឃុំឃាំង14ឆ្នាំចាំយើងទាំងអស់គ្នាទៀមទាមានចលនាក្នុងពិភពលោកថាដោះលែងអូនសាន់ស៊ូជីអស់លែងសុនចាន់ស៊ូជីតែដោះលែងពីស្អីមិនមែនដោះលែងពីពន្ធនាគារទេអ្នកស្រីអូនសាន់ស៊ូជីមិនដែលជាប់គុកគេមិនដែលយកទៅដាក់ក្នុងពន្ធនាគារគឺឃុំឃាំងក្នុងផ្ទះគឺគេឃុំឃាំងអូនសាន់ស៊ូជី14ឆ្នាំក្នុងផ្ទះដោយគេឃុំឃាំងកឹមសុខាក្នុងផ្ទះក្នុងគេហដ្ឋានរបស់គាត់អញ្ចឹងអន្តរជាតិទាំងមូលគេមាននិយមន័យគេមានអត្ថន័យថាអាការឃុំឃាំងក្នុងផ្ទះតែមិនគឺអត់មានសេរីភាពដូចការឃុំឃាំងក្នុងពន្ធនាគារអញ្ចឹងបានគេជាមទីឲ្យដោះលែងលោកស្រីអូនសាន់ស៊ូជីហើយនិន Nelson Mandela ដែលជាប្រធានាធិបតីគាត់ចេញពីគុក27ឆ្នាំគេជាមទីថាឲ្យដោះលែង Nelson Mandela ពីគុកគាត់ជាប់គុកបាត់បង់សេរីភាព27ឆ្នាំតែសូមមកធ្វើការបែងចែកក្នុង27ឆ្នាំនោះណាមានការជាប់ពន្ធនាគារ25ហើយមានការឃុំឃាំងក្នុងផ្ទះ2ឆ្នាំ
អា២ឆ្នាំចុងក្រោយនេះគេនៅតែទទូចថាដោះលែងនៅសុនមន្តឡាដោះសែងនៅសុនមន្តឡាដោះលែងពីការឃុំឃាំងក្នុងផ្ទះពួកគេចាត់ទុកថាឃុំឃាំងក្នុងផ្ទះនៃឃុំឃាំងក្នុងគុកអញ្ចឹង25ឆ្នាំថែម២ឆ្នាំឃុំឃាំងនៅក្នុងផ្ទះបានគេថាមេនេសុនមន្តឡាជាប់ក្នុងការឃុំឃាំង27ឆ្នាំលោកគឹមសុខាក៏អញ្ចឹងដែរដែលគេគាត់ឃុំឃាំងក្នុងផ្ទះអានឹងដូចជាឃុំឃាំងក្នុងពន្ធនាគារអញ្ចឹងយើងមិនត្រូវទៅស្ដាប់តាមការបកស្រាយដែលយ៉ាងងងើពីពួកមន្ត្រីគណៈរបបហ៊ុនសែននឹងទេទៅចោលឲ្យអន្តរជាតិគេអ្នកច្បាប់គេនិយាយគេអស់សំណើចហើយឬបកស្រាយតាមហ៊ុនសែននោះបាទអរគុណអាដាមអាដាមបានប្រើពាក្យថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនការដែលមិនដោះលែងលោកកឹមសុខានេះគឺមកពីលោកទាល់ច្រកហើយលោកបានមានប្រសាសន៍ទៀតថាបើសិនជាទាល់ច្រកអញ្ចឹងទេគឺអនុញ្ញាតឲ្យមន្ត្រីគណៈបក្សសង្គ្រោះជាតិមានសុពលភាពឡើងវិញគណៈបក្សសង្គ្រោះជាតិអាចមានដំណើរការឡើងវិញទៅចូលបោះឆ្នោតអីជាដើមអានឹងបើសិនជាលោកនាយករដ្ឋមន្ត្រីធ្វើបែបហ្នឹងមិនមានន័យថាលោកសម្លាប់ខ្លួនលោករួចទៅហើយពីព្រោះថាការដែលលោករំលាយគណៈបក្សសង្គ្រោះជាតិនឹងក៏ប្រហែលជាលោកមើលឃើញថាសក្តានុពលភាពនៃគណៈបក្សសង្គ្រោះជាតិបើបដោយឲ្យមានការចូលរួមការបោះឆ្នោតកាលពីថ្ងៃទី28កក្កដាកន្លងទៅនឹងធ្វើឲ្យគណៈបក្សសង្គ្រោះជាតិឈ្នះដូច្នេះវានៅតែហាក់ដូចជាច្រកដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនទទួលយកបានដដែលតើក្នុងនាមជាដៃគូនៃនយោបាយអ្នកនយោបាយនៅក្នុងប្រទេសកម្ពុជាតើលោកសំរងស៊ីមានវិធីណាទេដើម្បីជួយដើម្បីកុំឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងទាល់ច្រកដើម្បីឲ្យលោកអាចធ្វើអ្វីបានមួយហើយកុំជាការសម្លាប់ខ្លួនឯងសម្លាប់ជីវិតនយោបាយសម្លាប់តំណែងនាយករដ្ឋមន្ត្រីខ្លួនឯងនោះបាទខ្ញុំអត់ចង់ជួយសង្គ្រោះហ៊ុនសែនទេខ្ញុំចង់ជួយសង្គ្រោះមាតុភូមិកម្ពុជាក៏ប៉ុន្តែបើលោកហ៊ុនសែននៅក្តោបក្តាប់ពេញដៃបែបនេះលោកអត់ទេជំរឿនលោកហ៊ុនសែនមានតែ2គាត់ធ្វើអីក៏ទាល់ច្រកជំរឿនបើដោះលែងលោកទុំសុខាឲ្យគណៈបក្សសង្គ្រោះជាតិដំណើរការឡើងវិញបោះឆ្នោតឡើងវិញមានគណៈបក្សសង្គ្រោះជាតិចូលរួមក្នុងការបោះឆ្នោតឡើងវិញនោះគឺគាត់មិនស្លាប់ក្នុងរយៈពេលខ្លីពីព្រោះរបស់ឆ្នោតឡើងវិញភ្លាមគឺចាញ់គណៈបក្សសង្គ្រោះជាតិអញ្ចឹងហៅថាទាល់ច្រកអញ្ចឹងគាត់ជ្រើសរើសមួយទៀតគាត់ជ្រើសរើសស្លាប់ដែរគាត់នឹងស្លាប់យូរបន្តិចស្លាប់ដោយមានអន្តរជាតិគៀបសង្កត់ហើយជារាជខ្មែរនឹងងើបឈរតវ៉ាប្រឆាំងនឹងគាត់កងកម្លាំងប្រដាប់អាវុធតាមសេចក្តីអំពាវនាវរបស់ខ្ញុំចុះទទួលព័ត៌មានថាកងកម្លាំងប្រដាប់អាវុធនៅកំពុងតែរំជើបរំជួលពីព្រោះគេដឹងថាគេនៅក្រោមរបបហ៊ុនសែនគ្រួសារហ៊ុនសែនយកសពខ្មែរធ្វើជាទ្រព្យសម្បត្តិផ្ទាល់ខ្លួនគឺជាតិយើងនឹងស្លាប់អញ្ចឹងទីទៀតនេះដោយសារលោកជំរឿនទី2ដែលហ៊ុនសែនគាត់រើសស្លាប់មិនស្លាប់ក្នុងកដាក់ដៃក្នុងកដាក់ដៃប្រជារាស្ត្រខ្មែរតាមរយៈការបោះឆ្នោតគាត់នឹងស្លាប់ដើម្បីក្រោមការគៀបសង្កត់របស់អន្តរជាតិហើយដោយសារប្រជារាស្ត្រងើបឈររំលំរបបក្បត់ជាតិរបស់គាត់ហ៊ុនសែនអញ្ចឹងគឺយើងមិនចាំបាច់ជួយហ៊ុនសែនទេគាត់ហ៊ុនសែនគាត់រើសថាគាត់ចង់ស្លាប់យ៉ាងម៉េចឥឡូវស្លាប់ដោយគាត់រឹងទទឹងមិនដោះលែងទទួលសខាពេលនឹងអន្តរជាតិសំពងហើយអន្តរជាតិថោកក្បាលហ៊ុនសែនហើយយើងចាំឲ្យអន្តរជាតិបាញ់ហ៊ុនសែនឲ្យទុនសិនឲ្យទក់សិនពេលនោះខ្ញុំនឹងទៅស្រុកខ្មែរខ្ញុំនឹងបំផុសបំផុលឲ្យប្រជារាស្ត្រងើបឈរពេលនោះកងកម្លាំងប្រដាប់អាវុធ
គឺឈរខាងប្រជារាស្ត្រអត់ការពារហ៊ុនសែនក្រុមគ្រួសារហ៊ុនសែនទេគឺការពារប្រជារាស្ត្រអាដាមអាដាមបានរំលឹកដល់ពាក្យដែលថាអាដាមខ្ញុំសន្ធិសពីសព្ទាមុនក៏អាដាមបានមានប្រសាសន៍បែបនេះដែរថាទុកឲ្យអន្តរជាតិវាយលោកហ៊ុនសែនឲ្យទុនសិនមុននឹងអាដាមត្រឡប់ទៅវិញមកដល់ពេលនេះប្រជាពលរដ្ឋដែលអ្នកស្នេហាអ្នកគាំទ្រលោកសំរងស៊ីក៏ទន្ទឹងរង់ចាំណាស់ហើយគេផ្ដល់សេចក្តីសង្ឃឹមរបស់គេទៅលោកសំរងស៊ីដោយលោកបានស្ដាប់ប្រសាសន៍របស់អ្នកគាំទ្ររបស់លោកម្នាក់ដែលហៅមកថាកំព្រីរងាណាស់ពេលនេះចង់ឲ្យលោកសំរងស៊ីទៅរួមរស់ជាមួយគ្នាវិញនៅការពីខ្ញុំបាទសុភាអាដាមការពីសប្តាហ៍មុនហ្នឹងដូច្នេះចម្ងល់នៅតែសួរនៅឡើយថាតើអាដាមប្រកាសជាវិលត្រឡប់ទៅប្រទេសកម្ពុជាក្នុងឆ្នាំ2019នេះដែរទេបើអបបើអាដាមមានប្រសាសន៍ថាធ្វើឲ្យវិញក៏ដោយវាពាក់ព័ន្ធទាល់តែអន្តរជាតិវាយឲ្យទ្រោមខ្លួនសិននោះវាលោកហ៊ុនសែនឲ្យទ្រោមខ្លួនសិនអបថាបើសិនជាមានដំណោះស្រាយអីណាមួយអន្តរជាតិគេប្រើវិធីការទូតអីបែបណាហើយនៅតែមិនទាន់វាយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យទ្រាំខ្លួនមានន័យថាអាដាមនឹងមិនវិលត្រឡប់ចូលប្រទេសកម្ពុជាវិញទេសូមបង្ហាញចំហចំណុចនឹងឲ្យច្បាស់បន្តិចអាដាម2019នេះអាដាមនឹងវិលត្រឡប់ទៅប្រទេសកម្ពុជាវិញតើឬទេ2019នេះគឺខ្ញុំនឹងវិលត្រឡប់ទៅប្រទេសកម្ពុជាវិញដោយសារតែមានព្រឹត្តិការណ៍ថ្មីថ្មីដែលជាមិនផុតពីព្រោះថាអន្តរជាតិគេប្រាប់ហ៊ុនសែនហើយគេប្រាប់ជាងមួយឆ្នាំហើយគេថាក្នុងរយៈពេលមួយឆ្នាំយ៉ាងយូរនឹងមានទណ្ឌកម្មពាណិជ្ជកម្មមកដល់ហើយគេបានបើកទុកទ្វារចំហឲ្យហ៊ុនសែនចរចាប៉ុន្តែទៅចរចាអ្វីដែលអន្តរជាតិទាមទារមុនគេបងអស់គឺដោះលែងលោកគឹមសុខាជាមុនសិនមិនចាំបាច់និយាយរឿងអីទេនិយាយរឿងអីក្រៅពីដោះលែងលោកគឹមសុខាជាមុនសិនសូមតែចែករឿងអីផ្សេងទៀតហើយតែចែករឿងផ្សេងទៀតទៅដោះលែងលោកគឹមសុខាមានតែឲ្យគណៈបក្សសង្គ្រោះជាតិដំណើរការឡើងវិញមានតែបោះឆ្នោតឡើងវិញដែលមានគណៈបក្សសង្គ្រោះជាតិចូលរួមក្នុងការបោះឆ្នោតឡើងសារជាថ្មីនោះអញ្ចឹងច្បាស់ជាហ៊ុនសែនអត់ព្រមដូចខ្ញុំនិយាយមិនអញ្ចឹងគាត់មិនដោះលែងលោកគឹមសុខាពីព្រោះគាត់ខ្លាចគណៈបក្សសង្គ្រោះជាតិដំណើរការឡើងវិញបោះឆ្នោតឡើងវិញគាត់នឹងចាញ់អញ្ចឹងមានតែគាត់រឿងតឹងជាមួយអន្តរជាតិដល់បែរទៅរកអន្តរជាតិទៅសុំចោទចារជាមួយអន្តរជាតិអន្តរជាតិថាអត់ទេដោះលែងលោកគឹមសុខាជាមុនសិនអានឹងលក្ខខណ្ឌចាំបាច់ចម្បងមុនគេទាំងអស់អញ្ចឹងគាត់ទៅមិនរួចអានឹងតនកម្មម្ដងហើយគេសំពងហ៊ុនសែនហើយវិភាករបស់យើងគឺមានអត់មានច្រកណាចេញសម្រាប់ហ៊ុនសែនទេព្រោះហ៊ុនសែនគាត់ទាល់ច្រកគាត់ដឹងថាគាត់អត់មានអ្នកគ្រប់គ្រងគាត់ទៀតទេប្រជារាស្ត្រក៏អត់ត្រមរបបប្រជារបស់គាត់មិនអាចអត់ត្រមបានមិនអត់ត្រមយូរជាងនឹងតែទៀតបាទខ្ញុំសូមកាត់ប្រសាសន៍អាដាមសំរងស៊ីចំណិចនឹងទីអាដាមបើសិនជាមានសេណារីយ៉ូបែបនេះប្រសិនបើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចង់ថាត់លោកសំរងស៊ីចេញពីឆាកនយោបាយចេញពីទួលនីតិណាមួយនៅក្នុងឆាកនយោបាយប្រទេសកម្ពុជាស្អែកខាងស្អែកឬមួយក្នុងពេលអនាគតដ៏ខ្លីនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោះលែងលោកកឹមសុខាឲ្យមានសេរីភាពពេញលេញឡើងវិញលោកសំរងស៊ីកាលពីឡើងធ្វើប្រធានស្ដីទីកាលពីដើមខែធ្នូឆ្នាំទៅមិញនោះគឺថានៅពេលដែលលោកសំរងស៊ីលោកកឹមសុខាមានសេរីភាពពេញលេញបរិបូរណ៍ហើយលោកនឹងលែងលាលែងពីតួនាទីប្រធានស្ដីទីនេះ
តើលោកសំរងស៊ីនឹងទទួលយកបានទេនឹងវិលត្រឡប់ទៅប្រទេសកម្ពុជាវិញទេឬមួយក៏នៅតែទៅប្រទេសកម្ពុជាវិញហើយគ្រាន់តែដើរតួពីខាងក្រោយដើម្បីជួយធ្វើយ៉ាងណាគាំពៀប្រធានមែនតែនគឺលោកកឹមសុខានឹងដើម្បីឲ្យធ្វើចលនានយោបាយនៅប្រទេសកម្ពុជាឬមួយក៏លោកសំរងស៊ីខ្លួនឯងចង់មានតំណែងចង់មានតួនាទីណាមួយដែរទៅថ្ងៃអនាគតនៅក្នុងឆាកនយោបាយប្រទេសកម្ពុជាសូមជឿអ្នកដល់អ្វីដែលសំខាន់មិនមែនបញ្ហាបុគ្គលទេមិនមែនតួនាទីបុគ្គលទេអ្វីដែលសំខាន់ឲ្យគណៈបក្សសង្គ្រោះជាតិដំណើរការឡើងវិញគណៈបក្សសង្គ្រោះជាតិចូលរួមក្នុងការបោះឆ្នោតឡើងវិញនឹងជាគោលដៅរបស់សំរងស៊ីផងរបស់ក្រុមសកលផងខ្ញុំសូមឆ្លៀតឱកាសនេះសម្ដែងការកោតសរសើរការគោរពចំពោះលោកក្រុមសកលលោកក្រុមសកលគាត់នៅស្មោះត្រង់ណាស់បើលោកគុំសុខាគាត់មានគំនិតបែកពីសំរះស៊ីតែបន្តិចលោកហ៊ុនសែនឲ្យលោកគុំសុខារួចខ្លួនទៀតឲ្យកសែតសារព័ត៌មានដែលគណៈបកប្រជាជនទីគ្រប់គ្រងនោះយកទៅបំពងសម្លេងបំពងសម្លេងគុំសុខាថាគុំសុខាចង់បែកបាក់ពីសំរះស៊ីហើយតែគុំសុខានៅស្មោះត្រង់អញ្ចឹងបាត់គុំសុខានៅស្ងាត់ស្ងៀមអញ្ចឹងហើយបានលោកហ៊ុនសែននៅតែឃុំឃាំងលោកគុំសុខាដដែលក្នុងនេះខ្ញុំជឿថាពេលណាអបមាតាមលោកជនលោកជនចាប់បាត់វាប្រសាមែនណាថាអបមាលោកគឹមសុខាទទួលបានសេរីភាពអ្វីដែលលោកគឹមសុខាធ្វើមុនគេទាំងអស់មុនគេបងអស់ក្នុងការប្រើប្រាស់សេរីភាពរបស់លោកគឺលោកគឹមសុខាមកចាប់ដៃជាមួយសពរងស៊ីវិញហើយពីពួកប្រជានេះខ្មែរចង់បានចង់ឲ្យការរួបរួមគឹមសុខាសពរងស៊ីមនុស្សតែមួយនេះគឺចង់ឲ្យការរួបរួមនេះនៅរឹងមាំជានិច្ចកាលដូច្នេះលោកគឹមសុខាដែលគាត់ស្មោះត្រង់មកដល់ពេលនេះគាត់ចិត្តរួចខ្លួនហើយគាត់ចិត្តបានទទួលសេរីភាពដល់វិញហើយគាត់អត់មានទៅឃ្លីងឃ្លោងតែចាញ់ការយុ่งយងការបោកបញ្ឆោតរបស់ហ៊ុនសែនចង់ឲ្យគឹមសុខាបែកពីសំរងស៊ីទេពេលណាគឹមសុខាទទួលសេរីភាពពេញលេញទៀតយើងនឹងឃើញគឹមសុខានិងសំរងស៊ីចាក់ដៃគ្នាជ្រោងឡើងទៅលើថាគឹមសុខាសំរងស៊ីជាមនុស្សតែមួយគណៈបក្សសង្គ្រោះជាតិរួចឡើងវិញហើយចូលរួមក្នុងការបោះឆ្នោតសារជាថ្មីឡើងវិញគឺគណៈបក្សសង្គ្រោះជាតិនឹងទទួលជ័យជំនះដើម្បីនាំមកនូវការផ្លាស់ប្ដូរតែឥឡូវក្នុងកាលៈទេសៈនេះលោកគឹមសុខាមិនទាន់ទទួលបានសេរីភាពពេញលេញគឺហ៊ុនសែននឹងប្រឈមមុខហ្នឹងប្រហែលខែខាងមុខនេះយើងនឹងឃើញតនកម្មមកដល់ហើយនិយាយតនកម្មធ្ងន់ធ្ងរណាស់កុំមើលស្រាលហ៊ុនសែនក៏ចេះតែថាអត់អីទេអត់អីទេតែបើសួរអ្នកជំនាញអ្នករកស៊ីសួរសហជីពសួរអីគេព្រួយបារម្ភណាស់ពីព្រោះយើងដកដង្ហើមដង្ហើមសេដ្ឋកិច្ចរបស់យើងគឺតាមរយៈអឺរ៉ុបទីផ្សារធំជាទីគឺតាមរយៈអឺរ៉ុបបើគេខ្ទប់ចំហយើងមិនឲ្យយើងដកដង្ហើមសេដ្ឋកិច្ចយើងតាមរយៈអឺរ៉ុបគេដាក់ទណ្ឌកម្មគឺសេដ្ឋកិច្ចប្រទេសកម្ពុជានឹងមានការវិបាកវិបត្តិធ្ងន់ធ្ងរណាស់ពេលហ្នឹងសូមឲ្យកម្មកងងើបឈរកម្មកង800000នាក់ត្រូវតែងើបឈរប្រឆាំងរបស់ហ៊ុនសែនជាមួយនឹងខ្មែរគ្រប់មជ្ឈដ្ឋានកសិករខ្មែរអត់ជីផ្សារចំពាក់លុយគេវាន់តនិស្សិតយុវជនរកការងារធ្វើអត់បានមន្ត្រីជាច្រើនដែលមានការឈឺចាប់ដោយភាពអយុត្តិធម៌យើងងើបឈរទៅអស់គ្នាដើម្បីផ្ដួលរំលំរបបហ៊ុនសែនដោយសន្តិវិធីបើកងកម្លាំងប្រដាប់អាវុធការពារប្រជារាស្ត្រតែងើបទៅអស់គ្នាគឺហ៊ុនសែនមានទៅវិកប្របិចហើយអញ្ចឹងហើយខ្ញុំជឿថាក្នុងឆ្នាំ2019នេះនឹងមានព្រឹត្តិការណ៍ថ្មីដ៏សំខាន់ជាប្រវត្តិសាស្ត្រគឺទណ្ឌកម្មពីអន្តរជាតិគឺការបិទរោងចក្រកម្មករបាត់
បងការងារធ្វើគឺដោយសារហ៊ុនសែនមិនមែនដោយសារអឺរ៉ុបមិនមែនដោយសារគណៈបក្សសង្គ្រោះជាតិទេដោយសារទង្វើហ៊ុនសែនបើហ៊ុនសែនគ្រាន់តែអនុកម្មកមិនចង់ឲ្យកម្មកបាត់បង់ការងារដោះលែងទៅគុំសកាត់ទៅខុសអីឲ្យគណៈបក្សសង្គ្រោះជាតិដំណើរការឡើងវិញទៅខុសអីមានតែល្អចឹងហើយហ៊ុនសែនគាត់ទៅចេញកាឡាសាគាត់បង្ហាញកញ្ចៃគាត់គឺគាត់ជាមនុស្សទៀលមនុស្សទៀលនោះគឺចាក់គេដាក់គុកដោយអយុត្តិធម៌រំលាយគណៈបក្សសង្គ្រោះជាតិដោយអយុត្តិធម៌ជាមនុស្សកំសាអត់ហ៊ានតតាំងជាមួយគូបដិបករបស់ខ្លួនចាំតែចាក់គេដាក់គុកបាទអាដាមអាដាមខ្ញុំចង់ងារមកផ្ទៃក្នុងនៃគណៈបក្សសង្គ្រោះជាតិវិញម្ដងខ្ញុំបាទបានទៅទីក្រុងអាត្លង់តានៅពេលដែលអ្នកគ្រប់គ្រងលោកសំរងស៊ីប្រជុំគ្នាជ្រើសតាំងលោកជាប្រធានស្ដីទីនៅកាលនោះខ្ញុំបាទបានសម្ភាសអាដាមហើយខ្ញុំបាទនៅចាំច្បាស់ណាស់អាដាមថាពីថ្ងៃនេះតទៅនៅពេលដែលលោកអាដាមមានប្រសាសន៍ថ្ងៃ2ធ្នូ2018ហ្នឹងថាពីថ្ងៃនេះតទៅលោកសំរងស៊ីខ្លួនឯងនឹងដើរទៅរកគេវិញគេនេះមានន័យថានៅក្នុងចំណោមគណៈបក្សសង្គ្រោះជាតិដែលនៅតែមិនទាន់គ្រប់គ្រងលោកសំរងស៊ីឲ្យធ្វើជាប្រធានស្ដីទីតើមកដល់ពេលនេះតើ3ខែក្រោយមកហើយតាមពិត3ខែ2ថ្ងៃមកហើយតើលោកសំរងស៊ីមានជ័យជំនះបែបណាខ្លះដែរក្នុងការដែលបង្រួមផ្ទៃក្នុងនៃគណៈបក្សសង្គ្រោះជាតិសូមជម្រាបអាដាមអ្វីដែលយើងបានសម្រេចគឺយើងបានពង្រឹងឯកភាពគណៈបក្សសង្គ្រោះជាតិតាមរយៈបានតាមរយៈស្ថាប័នកំពូលស្ថាប័នដែលជួយសេចក្តីសម្រេចក្នុងជួរគណៈបក្សសង្គ្រោះជាតិពេលប្រធានមិននៅគឺគណៈកម្មាធិការអចិន្ត្រៃយ៍គណៈកម្មាធិការអចិន្ត្រៃយ៍មាន26នាក់26នាក់យើងដកលោកជាមចានីដែលគាត់ទទួលអធិជការថ្មីថ្មីនេះនៅសល់25នាក់ដកលោកកឹមសុខាគាត់ត្រូវគេយកទៅគុំឃាំងនៅសល់24នាក់អញ្ចឹងយើងត្រូវកោះប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍ដែលនៅសល់24នាក់នេះដើម្បីធ្វើសេចក្តីសម្រេចនឹងហៅថាភាពស្របច្បាប់នៅក្នុងគណៈបកណានៅក្នុងអង្គការណាស្ថាប័នណាយើងត្រូវក៏រုပ်ច្បាប់ផ្ទៃក្នុងចំពោះគណៈបកឬមួយសមាគមគេហៅថាលក្ខន្តិកៈអញ្ចឹងលក្ខន្តិកៈតម្រូវឲ្យយើងប្រជុំគណៈកម្មការអចិន្ត្រៃយ៍ក្នុងនាមគណៈបកក្នុងចំណោម24នាក់ដែលខ្ញុំបានជួបបាញ់បាញ់យើងបានប្រជុំ15នាក់លើ24នាក់គឺវិជាងតក្កដាលណាជាងតក្កដាលបូក1បូក2បូក3ផងអញ្ចឹងមានន័យថាគណៈកម្មការអចិន្ត្រៃយ៍ណាគឺតំណាងឲ្យគណៈបក្សសង្គ្រោះជាតិគណៈបក្សសង្គ្រោះជាតិគឺរស់ឡើងវិញដំណើរការឡើងវិញក្នុងពីស្របច្បាប់និងជាជ័យជំនះដ៏ធំណាស់តាមមុនរញ៉ៃរញ៉ៃម្ដងអ្នកណាស្ដាប់ម្ដងណាម្ដងអ្នកណានិយាយក្នុងនាមគណៈបក្សស្រាប់តែមានអ្នកខ្លះគេអត់ឯកភាពតែលើអត់ទេឯកភាពគឺតាមរយៈគណៈកម្មការអចិន្ត្រៃយ៍ដែលបានប្រជុំយោងតាមលក្ខន្តិកៈគណៈបក្សហើយធ្វើសេចក្តីសម្រេចតាមរយៈគណៈបក្សនឹងជាជ័យជំនះទី1យើងបានចម្រាស់ជំនះឲ្យស្អាតក្នុងជួរគណៈបកដើម្បីឲ្យគណៈបកធ្វើសេចក្តីសំសម្រេចឥឡូវនេះយើងឃើញបជារាជគឺគ្រប់គ្រងគណៈបកសង្គ្រោះជាតិគ្រប់គ្រងអ្វីដែលគណៈបកសង្គ្រោះជាតិប្រួយផ្ដើមជាគណិតហើយមិនមែនតែជាសមាជិកទេបជារាជគ្រប់មជ្ឈដ្ឋានមានទាំងប្រសង់មានទាំងអង្គការក្រៅរដ្ឋាភិបាលមានទាំងអ្នកដែលជិតនៅក្នុងសង្គមស៊ីវិលគឺជារួមកម្លាំងជាមួយគណៈបកសង្គ្រោះជាតិដើម្បីជំរុញឲ្យមានការផ្លាស់ប្ដូរតើជំហានទី3ដែលខ្ញុំសូមប្រកាសឥឡូវនេះគឺគណៈបកសង្គ្រោះជាតិយើងមិនជឿជាឲ្យផ្ដោរបបទេយើងបើកទៅលំទៅលាយយើងបោះដៃទៅរកគណៈបក
កាន់អំណាចគណៈបកប្រជាជនកម្ពុជាពីព្រោះមានគណៈបកតែពីរនេះទេដែលនឹងកំណត់វាសនាប្រទេសកម្ពុជាយើងសូមអំពាវនាវសូមឲ្យមន្ត្រីគណៈបកប្រជាជនកម្ពុជាថ្នាក់ដឹកនាំអ្នកគាំទ្រគណៈបកប្រជាជនកម្ពុជាសូមគិតអំពីវាសនាអនាគតប្រទេសយើងយើងទាំងអស់គ្នាឃើញហើយយើងនៅក្នុងគណៈបកណាគឺយើងឃើញថាជាសូមកាត់ប្រសាអាដាមទីខ្ញុំបាទស្ដាប់មិនទាន់អាដាមថាពីថ្ងៃនេះតទៅនឹងមិនដូររបបលោកហ៊ុនសែនវិញទេរួមដៃជាមួយគណៈបកប្រជាជនកម្ពុជាមានន័យយ៉ាងម៉េចអាដាមសូមបកស្រាយចំណុចនេះមានន័យថាយើងគិតពិចារណាអំពីលទ្ធភាពធ្វើការជាមួយគណៈបកប្រជាជនកម្ពុជាតែសូមឲ្យដកហ៊ុនសែនចេញគឺហ៊ុនសែនអញ្ចឹងមិនដូររបបលោកហ៊ុនសែនទេគឺដូរលោកហ៊ុនសែនចេញដូរលោកហ៊ុនសែនជាជំហានទី1ពេលណាមានការដូរលោកហ៊ុនសែនគឺយើងគ្រប់គ្រងការផ្លាស់ប្ដូរហ៊ុនសែនចេញសិនហ៊ុនសែនក្រុមគ្រួសារហ៊ុនសែនឲ្យចេញសិនខ្ញុំជឿថានៅក្នុងជួរគណៈបកប្រជាជនកម្ពុជាមានគេអត់ចូលចិត្តហ៊ុនសែនច្រើនណាពីព្រោះហ៊ុនសែនគាត់បន្តតែកូនគាត់គាត់លើកតែក្រុមគ្រួសារគាត់ប៉ះពាល់គេឯងច្រើនណាក្នុងយោធាកញ្ចឹងក្នុងរដ្ឋបាលកញ្ចឹងហើយក្នុងសេដ្ឋកិច្ចគេហ្នឹងដែរសេដ្ឋកិច្ចគឺគាត់ឲ្យតែកូនគាត់កូនស្រីគាត់យកតងត្រាយកអីអ្វីដែលចំណេញច្រើនគឺគាត់ប្រមូលទៅដើមយកពីគេទីឯងអញ្ចឹងក្នុងជួរគណៈបកប្រជាជនក្នុងកងទ័ពក្នុងមិនចំណោមមន្ត្រីរាជការក្នុងអ្នករកស៊ីពួកអុកញ៉ាអីមួយចំនួនទីថាហ៊ុនសែនក្រុមគូសាហ៊ុនសែនប្រេះផ្ដាស់មិនចឹងហើយអញ្ចឹងយើងត្រូវប្រមូលកម្លាំងគ្នាគ្រប់គណៈបកទាំងអស់យើងត្រូវថាថ្មីដកហ៊ុនសែនចេញដើម្បីយើងរៀបចំប្រទេសឡើងវិញហើយហ៊ុនសែនទៅចូលដៃជាមួយចឹងនេះគឺជួយសត្រូវច្រើនណាហ៊ុនសែនគាត់ធ្វើឲ្យសេដ្ឋកិច្ចយើងរលាយគាត់ខ្វះលុយគាត់ទៅពឹងពីចិនសុំពីចិនពីខ្ចីពីចិនអត់លុយសងចិនគឺត្រូវឲ្យទឹកដីទៅចិនត្រូវឲ្យចិនមកសងមូលដ្ឋានសក់នៅកោះកុងនៅអីអានេះគឺវាប៉ះពាល់វាគម្រាមដល់សន្តិសុខប្រទេសជិតខាងវាគម្រាមដល់សន្តិភាពនៅក្នុងតំបន់យើងគឺហ៊ុនសែនភ្លាត់ស្នៀតមួយទៀតភ្លាត់ស្នៀតទី1រំលាយគណៈបកសង្គ្រោះជាតិហើយភ្លាត់ស្នៀតទី2ទៅចូលដៃជាមួយចិនវាប៉ះពាល់ផលប្រយោជន៍ដូចប្រទេសសន្តិសុខពីប្រទេសជប៉ុនប្រទេសវៀតណាមប្រទេសអង់ដូនេស៊ីប្រទេសអូស្ត្រាលីប្រទេសថៃរហូតដល់ប្រទេសឥណ្ឌាអញ្ចឹងហ៊ុនសែនគាត់ជួយសត្រូវច្រើនណាស្ថានភាពក្នុងស្រុកក៏អំណោយផលប្រជារាស្ត្រហើយបច្ចុប្បន្នជាច្រើនតាំងតែស្អប់ហ៊ុនសែនហើយអន្តរជាតិឥឡូវនេះប្រទេសមួយចំនួនក្នុងតំបន់យើងក៏គេចាប់ផ្ដើមគិតគូរដើម្បីឲ្យជំរុញឲ្យហ៊ុនសែនបដូរនយោបាយប៉ុនហ៊ុនសែនគាត់មិនអាចបដូរនយោបាយទៅអែបជាមួយចិនទេអញ្ចឹងគេត្រូវតែជំរុញឲ្យដកហ៊ុនសែនចេញដែរក្នុងមានអ្នកដែលមានផលប្រយោជន៍ដូចគ្នាគឺច្រើនណាស់នៅក្នុងជួរគណៈបកសង្គ្រោះជាតិក៏មានក្នុងជួរគណៈបកប្រជាជនកម្ពុជាក៏មានដកហ៊ុនសែនទៅដូចកាលសម័យលន់ណុលគេដកតែលន់ណុលគេដកតែក្បាលប្រមាណអ្នកទេប៉ុន្តែពេលនោះគឺលន់ណុលគាត់រត់ទីកខ្លួនទៅហើយអានឹងបានយើងអាចរកដំណោះស្រាយបានអាដាមស្ដាប់យុទ្ធសាស្ត្រថ្មីរបស់អាដាមទៅស្ដៀងទៅនឹងយុទ្ធសាស្ត្រទីខាងដើមដែលអាដាមធ្លាប់មានប្រសាសន៍ថាមានស៊ីអត់សែនមានសែនអត់ស៊ីនឹងហើយតើខុសគ្នាពីមុនបែបណាដែរអាដាមអត់មានរឿងបុគ្គលទេរឿងផលប្រយោជន៍ជាតិអត់មានសំរងស៊ីក្នុងនឹងទេឧបករណ៍បកសង្គ្រោះជាតិខ្ញុំជឿថាយើងយល់ដូចគ្នាទាំងអស់មានសំរងស៊ីក៏អត់សំរងស៊ីយើងយល់ឃើញថាកលតិស័កនេះតម្រូវឲ្យយើងចាប់ដៃជាមួយអ្នកស្នេហាជាតិទាំងអស់គ្រប់មជ្ឈដ្ឋានទាំងអស់
តែអ្នកស្នាជាតិអ្នកដែលដឹងខុសដឹងត្រូវចេះគិតវែងឆ្ងាយឥឡូវនេះហាមាត់អត់បានហាមាត់ហ៊ុនសែនសម្លុតសូម្បីតែក្នុងកងទ័ពឥឡូវនេះឃើញហ៊ុនសែនយកកូនបកកើតមកយកមកបន្តលើឧត្តមសេនីយ៍ធំធំចាស់ទុំដែលគេមានបទពិសោធន៍ដែលគេមានជំនាញដែលគេបានតស៊ូការពារប្រទេសជាតិរាប់សិបឆ្នាំគឺផាត់គេចោលហ៊ុនសែនយកកូនគាត់យកមកបន្តលើគេលើឯងស្មានតែឧត្តមសេនីយ៍ធំធំមេតបធំធំនោះគេសប្បាយចិត្តគេអត់សប្បាយចិត្តទេដូចខ្ញុំនិយាយចំពោះអ្នករកស៊ីអុកងាធំធំមួយចំនួនគឺហ៊ុនសែនឲ្យកូនគាត់នោះគឺក្តាប់យកសេដ្ឋកិច្ចប្រទេសកម្ពុជាទាំងមូលស្មានតែអ្នករកស៊ីធំធំមួយចំនួនធំគេសប្បាយចិត្តគេអត់សប្បាយចិត្តទេហើយក្នុងជួរគណៈបកប្រជាជនមានអ្នកមិនសប្បាយចិត្តច្រើនណាស់អញ្ចឹងយើងត្រូវរួមកម្លាំងទាំងអស់គ្នាដកហ៊ុនសែនចេញសិនបាទអរគុណអាដាមឥឡូវងាកមកលោកហ៊ុនសែនវិញម្ដងថ្ងៃនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានប្រសាសន៍ច្រើនណាស់ពីរឿងដាក់អវសានវិទ្យចំពោះអ្នកនយោបាយមន្ត្រីជាន់ខ្ពស់របស់គណៈបក្សសង្គ្រោះជាតិលោកបានមានប្រសាសន៍ថាឥឡូវនេះគឺចូលមកបាន3ហើយគឺលោកគង់គំនិងកូនលោកគង់គំហើយមានលោកម្នាក់ទៀតសឹមសវណ្ឌីបើតាមប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងថាមានប្រហែលជា15អ្នកទៀតកំពុងតែត្រៀមខ្លួនចូលមកហើយគាត់ក៏ប្រើសម្ដីស្តៀងគ្នានឹងកាលពីគាត់ព្យាយាមអូសទាញក្រុមប្រសាឃុំសង្កាត់អីជាដើមដែរដើម្បីដាក់អវសានវិទ្យគ្រប់សពបែបយ៉ាងទាំងអស់ខ្ញុំចង់ចាក់ប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនចំណិចនឹងតិចហើយចង់បានប្រតិកម្មក្លីពីអាដាមតាក់ទងបញ្ហានឹងដែលហេតុពេលវេលាក្លីអាដាមបានចឹងសូមជួយស្ដាប់ប្រសាសន៍របស់លោកហ៊ុនសែនចំណុចនឹងបន្តិចបាទហើយលើមនុស្សមួយចំនួនកំពុងរត់ការចឹងប៉ុន្តែគេបែរជាថាហើយចាំហើយមានមួយចំនួនឆ្លើយជាគេថាសុំឲ្យដោះមេគេមុនទៅគេនឹងធ្វើហែងមិនមកទេហើយនឹងនិយាយតាមបែបហែងមកទេហើយមិនមុខទៅម៉ែហ្នឹងពួករិទ្ធតឡៃយេអត់ទន់នឹងតែយេជាគេថាមើលសំដីអសុរោះប៉ុន្តែត្រង់តែវាជាយើងវាអត់និយាយថាវាអសុរោះទេវាជាយើងតាមអំពើចិត្តតាមអំពើចិត្តវាយើងក៏បែរយ៉ាងហោះជាយើងសិតតែអខ្វាក់សិតតែស្អីសបាយយ៉ាងហោះមកមិនមកមិនមែនមុខឯងដោយមុខម៉ែអញទៅវិញអាដាមលោកសំលោកហ៊ុនសែនហាក់ដូចជាចង់បានណាស់ក្នុងការដែលអ្នកនយោបាយដែលលោកដកសិទ្ធិមិនឲ្យធ្វើការហ្នឹងចូលមកវិញរបៀបជាគម្រាមផងរបៀបជាខំយកចិត្តផងហើយបើតាមប្រភពមួយចំនួនទូរស័ព្ទបានប្រាប់ខ្ញុំហ្នឹងថារហូតដល់តែហ៊ានឲ្យលុយម្នាក់30,000អីផងនោះមិនដឹងថាពិតយ៉ាងណាទេអ្នកគ្រាន់តែអ្នកទូរស័ព្ទមកប្រាប់ខ្ញុំថាយើងមិនទាន់បញ្ជាក់បាននៅឡើយទេតើស្ថានភាពរបស់លោកហ៊ុនសែនតើចង់បានអីនៅពេលដែលចង់ដើរផ្លូវណានៅពេលដែលលោកចង់ទាមទារឲ្យពួកអ្នកដែលគណៈបក្សសង្គ្រោះជាតិបានចូលមកដាក់ពាក្យចូលមកវិញនេះបាទហ៊ុនសែនបរាជ័យធំណាស់ហើយអាម៉ាស់ធ្ងន់ណាស់3ដងអាខ្ទូនខ្ទូនគ្នាដងទី1គាត់រំលាយគណៈបក្សសង្គ្រោះជាតិគាត់រឹបអូសតំណែងផ្លំតំណែងពីមន្ត្រីមូលដ្ឋានជាប់ឆ្នោតរបស់គណៈបក្សសង្គ្រោះជាតិ5,700គាត់អោះទាញគាត់ថាបើចង់រក្សាតំណែងនឹងចូលក្នុងគណៈបកប្រជាជនទៅបានផលប្រយោជន៍អីឲ្យតែដូរគណៈបកតែមន្ត្រីមូលដ្ឋានគណៈបកសង្គ្រោះជាតិភាគច្រើន90%គឺនៅស្មោះត្រង់អត់ទៅលក់ខ្លួនឲ្យហ៊ុនសែននេះនឹងបរាជ័យធំតែ
បរាជ័យហ៊ុនសែនមួយទៀតការបោះឆ្នោតចុងក្រោយនេះគាត់ជំរុញឲ្យគណៈបកតូចតូច19គណៈបកថាមកធ្វើគណៈបកប្រឆាំងលេងលេងទៅដើម្បីជំនួសគណៈបកសង្គ្រោះជាតិតែដល់បោះឆ្នោតប្រជារាស្ត្រអត់បោះឆ្នោតឲ្យគណៈបកតូចតូចគណៈបកដែលហ៊ុនសែននឹកស្មានថាមកធ្វើអាយ៉ងគាត់ជំនួសគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងតែតែហ៊ុនសែនបរាជ័យពីព្រោះគណៈបកតូចតូចនោះរកតែកៅអីមួយក៏គ្មានដែរធ្វើឲ្យពិភពលោកអស់សំណើចហ៊ុនសែនថាគាត់ឈ្នះ 100% ក្នុងរដ្ឋសភាហ្នឹងបរាជ័យទី2បរាជ័យទី3ក្រោយនេះគាត់ចង់អូសជាញមន្ត្រីគណៈបកសង្គ្រោះជាតិ118នាក់ថាទៅសុំសិទ្ធធ្វើនយោបាយពីគាត់ទៅកុំចាំឲ្យគេដោះលែងប្រកុំសថាកុំចាំឲ្យគេបាត់ផ្លូវឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញទៅទៅធ្វើនយោបាយអត់មានកុំសថាទៅធ្វើនយោបាយអត់មានគណៈបកសង្គ្រោះជាតិទៅធ្វើនយោបាយបំរើហ៊ុនសែនសមាជិកមន្ត្រីគណៈបកសង្គ្រោះជាតិអត់ចាញ់បោកហ៊ុនសែនទេអញ្ចឹងហ៊ុនសែនអូសជាញបានប្រមាណ3នាក់3អ្នកលើ118អំណាចនឹងហើយគេហៅថាហ៊ុនសែនបរាជ័យឥឡូវនេះដល់អន្តរជាតិដាក់សម្ពាធថាឥឡូវត្រូវដោះលែងលោកលោកគឹមសុខាត្រូវឲ្យគណៈបក្សសង្គ្រោះជាតិដំណើរការឡើងវិញអញ្ចឹងគាត់ត្រូវតែសម្លុតបន្ថែមទៅទិញបន្ថែមបុកលើប្រមាណក៏បុកដែរសម្លុតដល់ណាគឺសម្លុតដែរធ្វើម៉េចឲ្យមន្ត្រីគណៈបក្សសង្គ្រោះជាតិទៅចោះចូលទៅសុំសិទ្ធិធ្វើនយោបាយពីគាត់គឺកុំខ្វល់ពីលោកគឹមសុខាទៀតអង្គការសកាជាប់ប៉ុន្តែឃុំឃាំងទៀតទៅកុំខ្វល់ពីគណៈបក្សសង្គ្រោះជាតិឲ្យគេរំលាយគណៈបក្សសង្គ្រោះជាតិមើលអ្នកដែលគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិមន្ត្រីធំធំ118នាក់ទៅចោះចូលគាត់ទៅព្រមធ្វើនយោបាយតាមលក្ខណៈរបស់គាត់ពេលនោះគាត់ទៅប្រាប់អន្តរជាតិថាទៅឲ្យគណៈបក្សសង្គ្រោះជាតិដំណើរការឡើងវិញធ្វើអីឥឡូវគណៈបក្សសង្គ្រោះជាតិមន្ត្រីធំធំហត់ចូលគាត់អស់ហើយតែបកកាន់គណៈបក្សចម្រិចចមក់ធ្វើរណបធ្វើអាយ៉ងគាត់យកភ្លេចចោលទៅគណៈបក្សសង្គ្រោះជាតិណាអញ្ចឹងដែលខ្លីអាដាមមិនមានការប្រមាលថាអាចនឹងមានចូលតាមការឃោសនាអូសទាញរបស់លោកហ៊ុនសែនទេបើតាមស្ដាប់ប្រសាសន៍របស់លោកនោះលោកដូចជាច្បាស់ណាស់ថា5